្ញុំលួចមើលរំកាយពុកម៉ែជរីក៏ឃើញថាពុកម៉ែលោកចាស់នឹងហើយសងលោកស្គើត្រជាងភ្នែកស្ដាប់មើលវៃមិនឃើញឡើយរំលងខ្លាំងបដូហើយជាច្រើនឆ្នាំខែតែមានមានគឺលោកមិនដែលខ្លាំងបដូគឺទឹកចិត្តស្រឡាញ់ហើយចេញធ្នមថែកូនតែលួចបារម្ភហើយចង់ឲ្យចិនលោកខ្លាំងប្រែពីជំនឿចន្ទានាំឲ្យលងវេទនាក្នុងចិនកូនចង់ឲ្យលោកបានផ្លាស់ប្រែព្រោះមានព្រះគ្រីមមើលថែរូបលោកនឹងមិនក្រំគ្រាត្រង់ស្រឡាញ់ដល់ឡងទាំងពីរអង្គាហើយត្រង់ក៏បានសន្យាព្រះបន់ទូលមិនបដូរខ្លាំងមិនចង់ឃើញរូបលោកទាំងពីរវេទនាចង់អស់លងដើរតាមមាគាសុខសាតាមត្រង់ចង់តាមចាប់យកក្តីស្រឡាញ់ត្រង់ឲ្យបានបាបអំប្រៃសមាន់នឹងរលាយសូតជីវិតកូនបានរួមព្រមានពុកម៉ែប៉ុន្តែបើគ្មានព្រាងគ្រីងទេជីវិតប៉ិនគ្មានដំឡៃរុនដោយសុខសេងសាអង្គរ